សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយទៀតហើយគឺជ្រក់ពងមាន់ទាំងអស់គ្នាហើយសម្រាប់ជ្រក់ពងមាន់នេះផងដែរអ្នកទាំងអស់គ្នាអាចយកពងទាយកមកធ្វើក៏បានដែរអ្នកទាំងអស់គ្នាយេទៅអាស្រ័យលើចំណងចំណូលចិត្តអ្នកទាំងអស់គ្នាទេចាឥឡូវយើងទៅមើលគ្រឿងផ្សំគោលយើងគឺពងមាន់ដែរអ្នកទាំងអស់គ្នាអញ្ចឹងពងមាន់ហ្នឹងអ្នកទាំងអស់គ្នាយកវាមកគោះវាបែកហើយយើងយកតែពណ៌ក្រហមរបស់វាខាងក្នុងហ្នឹងអ្នកទាំងអស់គ្នាយើងអត់យកពណ៌សឯងអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមគោះហើយខ្ញុំយកតែពណ៌ក្រហមនៅខាងក្នុងទេតែដោយសារខ្ញុំពុះធ្វើដូចរបៀបមិញហ្នឹងវាពិបាកធ្វើពេកចឹងខ្ញុំបកវាដាក់ចុះក្នុងចានទៅចាំខ្ញុំស្រង់យកតែពណ៌ក្រហមហ្នឹងវិញណាអ្នកនរគ្នាតាមពិតទៅពងមាន់នេះគឺវាងាយស្រួលធ្វើមែនទែនមុខម្ហូបមួយនេះអ្នកនរគ្នាអ្នកនរគ្នាអាចយកពងទាធ្វើក៏បានដែរចាឥឡូវខ្ញុំយកតែពងក្រហមរួចហើយអ្នកនរគ្នាណាចាអញ្ចឹងពងសនេះបើនៅសល់អ្នកនរគ្នាអាចយកទៅចៀនដាក់ស្ករវិចេងអីចៀនសម្រាប់ញ៉ាំបាយបានទៅពេលដែរអ្នកនរគ្នាចាឥឡូវខ្ញុំធ្វើការបកខ្ទឹមដើម្បីយើងយកទៅដាក់ក្នុងជ្រក់ពងមាន់របស់យើងណាអ្នកនរគ្នាអ្នកនរគ្នាបកសំបកវាចេញអស់ហើយបន្ទាប់មកយើងយកវាមកហាន់ជាចំណិតស្ដើងស្ដើងណាអ្នកនរគ្នានិយាយទៅហាន់ដូចជ្រក់ខ្ទឹមអញ្ចឹងណាអ្នកនរគ្នាចាឥឡូវយើងចាប់ផ្ដើមហាន់ចិតហើយហើយចាឥឡូវយើងហាន់រួចរាល់ហើយអ្នកនរគ្នាអញ្ចឹងយើងយកវាមកដាក់ក្នុងចានមួយផ្នែកសិនមកហើយយើងធ្វើការទៅហាន់ម្ទេសបន្ថែមទៀតនិយាយទៅម្ទេសអ្នកគ្នាអាចដាក់តាមចំណងចំណូលចិត្តអ្នកគ្នាចូលចិត្តហើយអ្នកគ្នាអាចដាក់ច្រើនទៅបើអត់ចូលចិត្តហើយទេអាចដាក់តិចតិចទៅអ្នកគ្នានិយាយទៅរបៀបធ្វើនេះគឺវាអត់ខុសគ្នាពីជ្រក់ជើងមាន់និងជើងទាណាម៉ាអ្នកគ្នាគឺវាប្រហាក់ប្រហែលគ្នាដូចវីដេអូដែលខ្ញុំធ្វើមុនដែរអ្នកគ្នាបងប្អូនយើងធ្វើការហាន់ស្លឹកខ្ទឹមពីលើដើម្បីដាក់នៅពីលើពងទាយើងណាគ្នាឬក៏ពងមាន់របស់យើងណាបន្ទាប់មកពីហាន់ស្លឹកខ្ទឹមហើយយើងងាកទៅធ្វើទឹកជ្រលក់របស់យើងណាគ្នាទឹកថៃរបស់យើងសម្រាប់សោតនៅលើពងមាន់ណាគ្នាចាជាដំបូងយើងធ្វើការដាក់ស្ករត្នោតយើងចូលទៅយើងហៀរវាឲ្យវាលាងក្រហមបន្តិចមកចាំយើងធ្វើការបន្ថែមនៅទឹកត្រីបន្ទាប់ពីដាក់ទឹកត្រីហើយណាគ្នាធ្វើការដាក់ទឹកតាមចំនួនពងមាន់របស់យើងណាអ្នកគ្នាចាឥឡូវយើងទុកវាឲ្យពុះនៅពេលដែលវាពុះហើយអ្នកគ្នាអត់តាន់អាចយកទៅចាក់ដាក់នៅលើពងមាន់យើងបានទេអ្នកគ្នាត្រូវទុកវាឲ្យវារៀងត្រជាក់បន្តិចសិនចាំយើងយកទៅដាក់នៅលើពងមាន់របស់យើងណាអ្នកគ្នាហើយនៅពេលដែលអ្នកគ្នាដាក់វាចូលហ្នឹងចាក់វាកុំឲ្យនៅចំពីលើពងមាន់របស់យើងណាខ្លាចខ្លាញ់វាបែកអ្នកគ្នាចាឥឡូវយើងចាក់ទឹកត្រីយើងចូលហើយយើងធ្វើការដាក់ខ្ទឹមដែលយើងហាន់ហ្នឹងចូលទៅក្នុងហ្នឹងដូចគ្នាដាក់ម្ទេសហើយក៏ដូចជាស្លឹកខ្ទឹមផងដែរតែសូមបញ្ជាក់អ្នកគ្នាឥឡូវទឹកថៃហើយនឹងពងមាន់យើងនេះយើងបានធ្វើរួចហើយមិនតែយើងអត់ទាន់អាចញ៉ាំភ្លាមៗបានទេយើងត្រូវតែយកវាទៅទុកក្នុងទូទឹកកកកន្លែងណាត្រជាក់ណាអ្នកគ្នាទុកចំនួនមួយយប់ទៅមិនធ្វើឲ្យពងមាន់យើងវាឡើងល្មួតណាអ្នកគ្នាចាឥឡូវខ្ញុំធ្វើរួចហើយខ្ញុំយកវាទៅដាក់ក្នុងទូទឹកកករបស់ខ្ញុំសិនទុកវារយៈពេលមួយយប់ចាំស្អែកចាំយើងមកអ៊ុតមើលទាំងអស់គ្នាតើតើវាមានរូបរាងយ៉ាងណាហើយរសជាតិយ៉ាងម៉េចណាអ្នកគ្នាចាឥឡូវបន្ទាប់ពីខ្ញុំទុកបានមួយយប់ហើយខ្ញុំដកវាចេញមកឃើញថាពងមាន់របស់យើងឡើងរាងល្មួតដូចអ្នកគ្នាធ្លាប់ហូបពងទាប្រៃឃើញហើយដូចអាស្នូលខាងក្នុងរបស់ពងទាប្រៃអញ្ចឹងណាតែគ្រាន់តែវាអត់រឹងដូចពងទាប្រៃទេវានៅរាងប៉ាក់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 អញ្ចឹងណាអ្នកគ្នាចឹងខ្ញុំសាកភ្លួអីអ្នកគ្នាណងអ្នកគ្នាអើយនិយាយទៅរសជាតិវាឆ្ងាញ់យ៉ាងគ្នាយើងញ៉ាំជាមួយបាយក្តៅៗដាក់ទឹកត្រីកោះកុងបន្ថែមទៀតមកគឺកាន់តែឆ្ងាញ់ហ្មងអ្នកគ្នាចាអញ្ចឹងវីដេអូខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេអញ្ចឹងអ្នកគ្នាកុំភ្លេចធ្វើញ៉ាំនៅផ្ទះទាំងអស់គ្នាណាអរគុណច្រើនបាយបាយ